អាត្មាឈប់អន់ចិត្តនៅពេលដែលរៀនពីសច្ចធម៌ហ្នឹងហ្មងពីមុនកើតមកយើងកើតមកអត់មានអីមើលកូនគេអ្នកមានចិត្តប្រៀបណាយើងវាខ្វះនេះខ្វះនោះដល់ពេលអាត្មាស្គាល់អ្នកមានបានដឹងថាអ្នកមានកើតទុកច្រើនជាងអ្នកក្រទៀតអ្នកក្របើការគាត់លំបាកអត់អីចូលពេទ្យបានតែណាចេញថ្លៃពេទ្យឲ្យគាត់អើយអឃើញទេគាត់រស់សេចក្តីសុខឃើញកន្លែងហ្នឹងបាត់ណាអ្នកមានកុំទៅឲ្យ100 200គាត់អគាត់មិនអទេព្រោះបញ្ហាគាត់ខាតរាប់លាននោះបើគាត់ត្រូវខាតគាត់ខាតរាប់លានដុល្លារណាយើងឲ្យត្រូវ1000ដុល្លារមិនអអ្នកក្រខ្លះគាត់ខ្វះជីវភាពខ្វះគោមផ្ទះមួយយើងធ្វើតែផ្ទះឲ្យមួយនិយាយពីគាត់អគាត់រកកន្លែងអឃើញអ្នកមានរកកន្លែងអលែងឃើញមានមែនទែនរកកន្លែងអលែងឃើញហ្មងអគេថាចង់បវល់ទៅជីនេះបន្តិចជីអីធ្លាប់ជីហើយអបើថាអ្នកគាត់មិនដែលដើរទៅណាយើងជូនឡានគាត់ដើរជុំវិញដល់បំពេញគាត់អបាត់ហើយមកមិនទៅបន់ឲ្យជើងក្រទេណាប៉ុន្តែគាត់ថាជើងកាលអ្នកក្ររកកន្លែងអឃើញហ្នឹងបានត្រឹម100 200ដុល្លារឲ្យគាត់ទៅពេទ្យឲ្យគាត់ទិញនេះទិញនោះគាត់រកកន្លែងអឃើញដល់អ្នកមានរកកន្លែងអលែងឃើញអូលែងឃើញវាដូចដើរហួសកន្លែងអលេងហើយវាដើរហួសវាហួសកន្លែងអវាទៅកន្លែងស្ពុកស្មាញរហូតហ្នឹងអញ្ចឹងអាត្មាដែលឈប់អន់ចិត្តថាគេនេះមាននេះជាងគេនោះវាមាននោះជាងមកពីអាត្មាពីមុនណាអាត្មាឲ្យតែឃើញគេមានម៉ូតូជិះអាត្មាថាគេសុខពួកឯងមិនដែលមានម៉ូតូជិះគេហើយរូបឲ្យតែឃើញគេជិះឡានទៀតថាគេហ្នឹងសុខហើយឲ្យតែឃើញគេផ្ទះក្បឿងហ្នឹងដឹងថាគេសុខទីបំផុតដល់មកភ្នំពេញរៀនទៅជួបបរទេសជួបអ្នកមានបានដឹងថាបញ្ហាយើងជួយមិនបានទេបើអ្នកតូចតាចអ្នកក្រតូចតាចអីឆ្លោះគ្នាឬក៏មានបញ្ហាអាត្មាជួយសម្រួលបានណាហើយដល់អ្នកមានធំធំមានបញ្ហាយើងទៅជួយអត់បានទេពួកគាត់មើលយើងវាក៏ត្រឹកកត្រីពេកជួយគាត់វាអត់បានទេដូចរាល់ថ្ងៃអញ្ចឹងអ្នកធំជាពិសេសអុកញ៉ាធំធំពេលគាត់មានបញ្ហាគាត់មិនមែនមកស្ដាប់ធម៌ដូចយើងទេមិនស្ដាប់ធម៌ពិចារណារកហេតុផលដូចយើងទេគាត់ទុកសិចមែនទែនទីមួយមានតែដើរលេងឬក៏ទៅធ្វើអីមួយយ៉ាងឲ្យវាអស់ចាអញ្ចឹងទៅទីបំផុតរកសុខអត់ឃើញដែរទីពីរបើគាត់ងាកមករកសាសនាគាត់មានតែរកលោកធំធំដើម្បីឲ្យខ្សែកថាខ្សែយន្តអីទេមានបានអីយល់ដឹងខ្ញុំអត់មានទេមានជំទាវធំធំខ្លះហ្នឹងទៅផឹកអាកសែងយន្តទៅដុតកំឡោចផឹកឡើងចង់ឈួតមនុស្សអស់សំទោសចិត្តវាមានអញ្ចឹងមានអញ្ចឹងឲ្យធัวពិចារណាអីគាត់ពេបដាក់យើងបើលោកឯងគ្រាន់បើនោះវាមានវិឡាដូចអញហើយឃើញនេះគំនិតអញ្ចឹងតណ្ហាទិដ្ឋិមាននេះទ្រព្យសម្បត្តិមានចុះល្អប៉ុន្តែកុំឲ្យមាននេះឡើងតាមនឹងតែកាលណាមាននេះឡើងតាមនឹងព្រះក៏ជួយមិនបានដែរបើយើងគិតថាអ្នកឯងគ្រាន់បើទល់តែមានអីចុះពុទ្ធមានស្អីព្រះអង្គលះបង់ចោលអស់ហើយនោះពេលបាត់ថាពីមុនព្រះអង្គជាស្ដេចមែនប៉ុន្តែពេលដែលព្រះអង្គទៅបួសពេលដែលព្រះអង្គភាពជាពុទ្ធហ្នឹងគឺភាពជាអ្នកអត់មានអីហ្នឹងណាមិនចាំទៅបាច់យករាជវាំងវិញបានធ្វើតួជាអ្នកបរៀនគេបានទេណាធម្មទានគឺផ្ដោតទៅលើចំណេះដឹងផ្ដោតទៅលើបទពិចារណាបតតឋាននៃការពិចារណាទេមិនមែនទល់តែអ្នកឯងមានអីទេសំខាន់គឺមានវិធីសាស្ត្រមានមូលដ្ឋានសម្រាប់គិតពិចារណាហើយបើសិនជាចង់ឲ្យលោកមានអីសិនអាហ្នឹងអញ្ចឹងជាអំពាក់ស័កឲ្យទៅហើយដល់អញ្ចឹងទៅពុលទាំងអស់គ្នាលោកក៏ពុលប្រសក់ក៏ពុលទីបំផុតទៅទៅពុលកសែងយន្តទៅផឹកចុះកំឡោចយើងគិតមើលបើគិតតាមវិទ្យាសាស្ត្រមិនដឹងរោគអីខ្លះណាទៅដុតកំឡោចក្រដាសយន្តហើយយកទៅដាក់ក្នុងទឹកហើយយកមកផឹកសួរថាមិនដឹងមេរោគអីខ្លះអាត្មានិយាយអាក្រក់ស្ដាប់បន្តិចមានញោមម្នាក់គាត់ពឹងឲ្យអាត្មានិយាយព្រោះគាត់នៅហ្នឹងគាត់ដឹងតែកុំនិយាយអាក្រក់ស្ដាប់ពេករបស់មិនស្អាតយកទៅផឹកណាយកទៅដាក់ឲ្យប្តីផឹកអីចឹងទៅដើម្បីកុំឲ្យប្តីទៅមាននេះណាថាជួយលែងបានហើយជួយមិនបានទេចឹងបានអង់គ្លេសគេថាម៉េច Don't judge the book by its cover គឺយើងមើលទៅពីក្រៅមិនដឹងទេ